យមិញដូចជាសពអសលអសេសសពនឹងមិនឯណថាកណ្ដាលបើចឹងសុំគូភ្លេងដាក់អាចៃកន្លះម៉ែត្រខ្ញុំបាទធ្វើគារវៈគ្រប់លោកអ្នកដល់ថ្លាថ្លៃបឋមខ្ញុំបាទធ្វើគារវៈគ្រប់លោកអ្នកដល់ថ្លាថ្លៃដែលអញ្ជើញមកជាអធិបមកដីទាំងប្រុងទាំងស្រីឯឆានទៀតត្រាសុំចិត្តអ៊ីអឹមសំសោចាចិនខ្មែរចាក់ខ្មែរកំអងគ្នាគ្រប់ទាំងដូនតាកុំមាហៀដាក់អញ្ជើញមកជាអធិបមកបដីធម្មតាអ្នកជ្រៀងឯមិនទៀងទាត់ចមិតដូចជាប្រសងចង្គំក្នុងវត្តលោកមានកំពីសត្រាបាលីចំណែករូបខ្ញុំមិនដឹងជាអានអីមានតែរៀងតៃធ្វើគារវៈមើលគូកដាលោកមានសំណងឯអ្នកខាងខាងចំពោះឯឆ្នាំក្រោយមើលគូកដាលោកមានសំណងឯអ្នកខាងខាងចំពោះឯឆ្នាំក្រោយឆ្នាំនេះម៉ែកាមកគូអើហើយចាំមើលឆ្នាំក្រោយកាបីគូទៀតនឹងឯងមានលូននាងច្បងអងអីនៅធ្វើអីព្រំពេលវេលាយើងវាខ្លីស្រីអាយអើយស្រីប្រញាប់ឆាប់ប្រាព្រោះមើលបងប្អូនឯងកំពុងរងចាំស្រីស្រស់សង្ងំមីបើកនេត្រាព្រោះចង់ឃើញចង់ទួងសណាស្រីស្រកក៏នេថាបង្ហាញកាយចាចាអូនមកដល់ហើយកំឡងបងឯងមានកាយជើងជើងមានកាយបានគេហៅមកសូសៀងស្នៀបងទេវតាចាចូអាចាបែខ្វល់ខ្វាយអូនមកគៀកកាត់ចិត្តបងកាយដល់ចិត្តអីទេវតាបងឯងចាំមានកិច្ចអ្វីពេញពេញបានគេហៅមកហ្នឹងទេវតាបាទម្ចាស់សុំក្រាបថ្វាយបង្គំក្រាបទូលអានឹងទេអប្សរហ្នឹងចាទេអប្សរទេអប្សរមែនចាបើទេអប្សរមែនចំម៉ាច់បងចំម៉ាច់ម៉ាច់សង្ឃៈទេវរាជស្ដាច់ទេវតាចាបានមានបន្ទូថាឲ្យហៅរកសេនទេអប្សរណាស់ទៅនឹងកំងចុះទៅថាកដាយបាទពីរអ្នកនេះគេចើថាកដាទៅកំងបាទចំម៉ាច់ចំម៉ាច់មែនខ្ញុំទៅពេញកំងអត់ទេមែនចឹងនិយាយនិយាយមែនពេញកំងមែនពេញកំងមែនឥឡូវបើពេញកំងមែនបងសុំសួរសំណួរមួយអីគេក៏កំងសួរសំណួរបាទសួរដល់20ក៏អត់ចេះទៅដែរសួរមកសួរថាកំងពីដើមចាតែកំងមកលើគេថៃខំត្រូវគ្នាផងដែរស្អីគេសួរកំងពីដើមហើយកំងមកលើខំត្រូវគ្នាផងណាបាទខ្ញុំសួរឆ្លើយថាអត់ខំគ្នាទេកំងពីដើមហើយកំងមកលើស្អាតហើយបរិសុទ្ធដូចគ្នាណា
ខុសហើយនិយាយបានខុសកុំមកពីដើមមិនកុំមកឥឡូវខុសគ្នាខុសគ្នាត្រង់អីកុំមកពីដើមមកដល់ឥឡូវចាស់អស់ហើយនេះកុំមកពីឥឡូវណាអូនកុំមកពី2019មកពី2019សាច់សសខ្ចេញញ៉ៃខ្ជូខ្ជូណាខ្ជូខ្ជូនេះកុំមកពីឥឡូវណាអញ្ចឹងណាកុំមកពីដើមចុះកុំមកពីដើមមកចានៅណាមិនកុំឃើញអត់ហើយណាមកមកដើមសក់ឡើងសយហ្នឹងក៏មកពីដើមអើហ្នឹងឯងក៏មកពីដើមមើលសួរម៉ែមកមានពលាមិនដែរជំនាញសួរម៉ែអូម៉ែមិនខ្មៃខ្មៅយ៉ាងក៏មកពីដើមមិនខ្មៃខ្មៅគាត់សាស្លាបើចាំម៉ែឈឹកសួរឯងប្រឆាំងតិចមិនមកកុំព្រោះទៀតគូម៉ែមានពលាមិនដែរទៀតឈ្មោះអីអ្នកម្ដាយគឺមកឈ្មោះអីឈ្មោះអីអ្នកម្ដាយឈ្មោះអីម៉ែទៀតខ្ញុំឈ្មោះម៉ែជូអូឈ្មោះម៉ែជូម៉ែជូឈ្មោះម៉ែជូចាតិចតិចកន្លែងហៅម៉ែជូហើយគេហៅម៉ែអីគេហៅស្រីខួចស្រីខួចហើយថៃបើថៅម៉ែស្រីខួចអើទៅចាស់តិចតិចអត់ស្មែងខួចហើយអូអញ្ចឹងឯងហើយហេម៉ែបញ្ជូនម៉ាន់នេះបញ្ជូនណាទៀតអូបញ្ជូន80ហើយចា80ម៉ែគុតហើយម៉ែគុតអូម៉ែ8គុតច្បាស់ហើយចៃអា2លេខចប់3លេខម៉ែហេមកតាំងពីណាពីណេះសួរគេទៅលេខទៅលេខគេចាប់អត់សមហ៎អត់សមគេឲ្យលេខទេអត់ល្អអត់ល្អទេម៉ែមិនជន់ម៉ាន់8គុត8គុតហ៎បាទឬស្រីលេខ8 8 8គុតទៀតហ៎បាទនិយាយលេខឯងតិចច្រឡំតាក់ទៅចាក់ចុះឯងចុះទៅចាក់គុណឆាប់ទៅយីដល់សមគុណនឹងចៃនេះទៅណាចាក់គុណទៅសំណប់ចិត្តអឺយើងណប់ចិត្តទៀតសូមមកខាងកណ្ដាលកាហេតកាអីវិញមកទៅខាងកណ្ដាលរឹងវិញអីបាត់ក្តាប់ទៅខាងប្រអិននេះម៉ែអូកាចៅកាកុំកាចៅចាំមកអោទេវតាផ្អើទាំងប្រអិនផ្អើទាំងយើងទៀតអូនណាហើយថ្ងៃនេះផ្អើទាំងអស់ព្រោះថ្ងៃល្អថ្ងៃល្អអូនណាចាតែចិត្តកុំអោយូកាដល់អូនណាហើយចាយើងបាត់ទឹកបច្ចៈសំណងចូលខាងកណ្ដាលតើផ្ទះនឹងបានកន្លែងណាដល់អូនណាហើយបានឃើញឯឆ្លាស់ចាំចុះទៅអត់បងអ៎បាទចាសូមអរគុណដល់សកជីវរិស័នទីវតាបានទឹកបច្ចៈកណ្ដាលសំណងចូលខាងកណ្ដាលទឹកសិរីថាសួរណានេះហើយគូព្រេងគូព្រឹកបច្ចិត្រំត្រាញ់គូប្រតិតជាតិអូនហើយនឹងហើយនឹងមិនមែនគូតបជាតិនេះទេចាំមិនទៅបងកណ្ដាលអត់ទិលឲ្យស្័យទីអសរដូចសិរីថាសូរយាហើយចាំចែងហើយមើលទៅហើយចាំចង់ហើយមានយេត្រង់ទៅផ្ទះហើយលោកអេបាយេត្រង់ត្រង់រុងបាយទៅផ្ទះហើយលោកជីចានហើយចុះបែបជីចានមកអូមកទៅសុខទេសិនទេកុំអស់ច្រឡំទេបងណា
អូចាំចូលសួរពីយ៉ាងណាចាំពីសាខាកណ្ដាលបងយើងមិននៅខាងលើចាំពីស៊ីស៊ីនៅពីសាខាទីទៀតឈ្មោះអីណាទៀតតោឈ្មោះអាណាឈ្មោះបរនណាឈ្មោះអាណាចាតែអាណាហងឯងនៅណាណាទៀតនៅណាណាអាណាអេអាណាអង់លេងទៅព្រើខចោលព្រើទាំងហៅព្រើដាក់ចុះចុះបើយើងព្រើខចោលបើយើងក្លន់កាត់អីអត់ត្រូវបងទីភាសាបានទេអូយបាក់ណែបងពីពិបាកណាស់ឥឡូវទីគាត់នឹងខ្លាចបងយើងចឹងណាខ្លាចបងណាខ្ញុំលឺសូរក្មេងៗហៅអែផលទៅរត់អ្នកខំតង់បាត់ណាខំតង់ណាតែខ្លាចបងនឹងគេអែផលខំតង់ហើយបើចឹងមិនតង់ស៊ីណែអង់លេងទៅព្រើខចោលព្រើទាំងហៅព្រើដាក់ចឹងតង់ស៊ីមិនចឹងបងតាមតង់ស៊ីណាចង់ស្ដាប់តង់ស៊ីអែផលអែផលអែអេបងស៊ីគេដាក់បាយមកក្មេងសោចអូយតង់ដល់ផងយើងតង់ដល់ផងស៊ីគេអង់លេងព្រើខចោលព្រើទាំងហៅព្រើដាក់អែអេតិចញ៉ាំញ៉ាំអង់លេងអីដល់ញ៉ាំមែនណាញ៉ាំអង់លេងហៅអ៊ីតអូអ៊ីតនឹងញ៉ាំអ៊ីតនឹងញ៉ាំតែចាំញ៉ាំផ្លែបងញ៉ាំផ្លែបងមែនញ៉ាំផ្លែបងញ៉ាំផ្លែបងគេអែភីនេះគេញ៉ាំបាយញ៉ាំបាយណាណាញ៉ាំអីប្រៃអូប្រៃណៃនឹងបាយប្រៃណៃនឹងបាយញ៉ាំបាយញ៉ាំអីប្រៃតែចាំបាយអស់តែតែហេតរយហេតែបាយបាយអស់ហើយអីរយអង្គនេះជើជើពេកច្រឡំវៀតណាមពួកឯងជើជើវាសាពេកចឹងហើយបងកុំឲ្យការជុំការកញ្ញាទី3មួយហ្មងអូនណាជុំការស្អីស្អាតតស្អីស្អាតចឹងសំជាមួយការស្រន់ណាអូនណាសាស្រន់ជាមួយមុខប្រហែលអាចណានេះមកប្រហែលហើយសំជួយមកនេះសំជួយពឿននៅលើខាខ្លះនេះប្រហែលមកពឿនបំបែកនេះហ្នឹងអេសំខាន់គេស្រឡាញ់បងហេងក្រោយបងវិរៈក្រោយបងពីទូក្រោយសំខាន់គេស្រឡាញ់ហ្នឹងបងណែហើយបងហេងគេយល់ម៉ានអីបងអត់ហើយកណ្ដោបម៉េចស្អីគេតែ20ម៉េច20ហើយតើមកយល់20ហ្នឹងហើយមើលម៉េចបាន35នេះបងដល់បាយមែនអីដល់បាយមែនដល់ដល់បាយមែនស្បាត់ហ៎ដល់បាយមែនស្បាត់ស្បាត់អីមកឃើញហើយហើយមួយវាដាក់យុឡើងតាមមាត់នេះអត់ទេប្រាប់ពុកម៉ែបងប្អូនតាមត្រង់ឆ្នាំថ្មីនឹងយក22ហើយ22 22ទេបើម៉ែ73អូយអីអាយុ20ក៏ម៉ែ73ចាចុះដល់យុ80ប្រហែលម៉ែដល់ខ្លួនតោឡើងទៅលើអត់ទេស្អីគេពួកបងស្អីគេបាយ35ទីអង្គពួនអើយអូអត់ធំ25ហ្នឹងហើយមកទៅទៀតឥឡូវចូលជំរាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាចាំថាតាបងទេវតាណាបងណាតោះបង្កាត់មីក្រូមកជំរាបសួរពុកម៉ែបងប្អូនជំរាបសួរពុកម៉ែបងប្អូនបាទខ្ញុំនេះខ្ញុំនេះបងទូនធំខ្ញុំនេះខ្ញុំមកមាននេះបងនេះខ្ញុំមកមាននេះបងតោះខ្ញុំនេះនៅជាអ្នកចេះដឹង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 បាទមកមកខាងនេះមកទៀតបាទមកគ្នាយកខាងនេះបាទបងនៅខាងនេះបាទជំរាបសួរអូនអូនជំរាបសួរអូនអូនអូខ្ញុំលឺដែរអត់ថាមិនអត់ថាឬអូនអូនអត់មានតាមទេតោះបងនេះបងនេះជាអ្នកចេះដឹងជាអ្នកចេះដឹងមកភូមិណាក៏ដឹងដែរមកភូមិណាក៏ដឹងដែរអត់មកអស់ហើយ
អត់ទេគាត់ចិត្តដល់គាត់ដើរទីមួយគេហូបគេចំភឹងគាត់ចិត្តអូគាត់ចិត្តល្អចិត្តល្អតោះជំនឿសួរគាត់គេគ្រូភ្លេងភ្លេងគ្រូគេសឹកនេះឯងសឹកមេមេថាលឿនលឿនជំនឿសួរគ្រូភ្លេងខ្ញុំនេះខ្ញុំនេះជាអ្នកចិត្តដល់ជាអ្នកចិត្តដល់បើអញ្ចឹងសួរគ្រូភ្លេងបើអញ្ចឹងសួរគ្រូភ្លេងតែយ៉ាងជាមត់តែយ៉ាងជាមត់អត់ចិត្តគឺអត់ចិត្តអត់ដាក់យ៉ាងអត់ចិត្តទេគេចង់ដើម្បីឲ្យមានសេរីសុស្ដីគាត់ឆ្លើយទៅយកនេះចម្លើយនេះពិតជាខុសឲ្យវិញឲ្យគេបានខុសឲ្យគេបានខុសឲ្យវិញសិនឲ្យវិញសិនមិនគេចង់ពួកមិញខ្ញុំដើរមកចូលរូងស្អីគេចូលឲ្យទូចេះតែមានហ្នឹងអូយអាប់គាត់ចូលមកចាអស់លោកណានចឿនជឿទេអូមកមកអូនអើយអូសំណំចិត្តដូចណាអូពាក្យជីដំណាងនេះខុសអត់បានមកដល់អូយអស់លោកទីណាគេបន្តហើយចិត្តនំហើយបានរបស់កាន់នឹងដាញ់របស់អីដែរគេគាត់ថាមានការប្រាក់ទីណាយមិនស្អីណាស់ពូនលោកភពផល្លាអាច្បាប់មិនខុសទេមានប្រាក់ពូនលើចុះសិតតពេជ្រទឹកក្រំខ្វះតែរបស់សួររបស់នឹងមានសេរីសុស្ដីអញ្ចឹងមិនអោយទេវតាទេវសងចាំយូរទេជួលជូកលោកណាស្ថិតដើម្បីអត់ជឿរែកត្រៃនេះត្រៃប្រាក់នេះដើម្បីកាត់កោគេសាច់គេស្អីកូនលោកតែម្ដងគេណាសុំជួយនេះត្រាំដូចអាចជឿដាក់តាមតាមតាមមកអើយចាំយូរទៅកាន់តាមបានកាន់បានហើយតាមបបបងណាប៉ះសាច់ដៃទៅមិនសាច់ដៃខកដៃសាច់ដៃតោះមកលឿនមកជិះជិះមកកាន់ពីរមកកាន់បាទបាទត្រូវជិះបាទអាចត្រូវខែណៃទៅបាទក៏ត្រូវខែខែមកទាន់នៅដល់នេះអញ្ចឹងមកកាមេរ៉ាអស់គ្នាទេបាទអរគុណច្រើនមកសុំទូលយកទៅពីសិក្ខាកាលដល់ទៅនេះអរគុណច្រើនទេ